អីអ្នកជំងឺបាត់បង់ជីវិតនៅក្នុងមន្ទីរពេទ្យចាដែលកាលពីម្សិលមិញនេះក៏បង្កជាការភ្ញាក់ផ្អើលចាខ្លាំងមែនទែននៅក្នុងខេត្តសៀមរាបដែលករណីនេះគឺជាករណីស្លាប់អ្នកជំងឺចានៅត្រង់ចំណុចមន្ទីរពេទ្យមួយកន្លែងយីហោ clinic សុខភាពចាដែលស្ថិតនៅក្នុងភូមិតផលនៅក្នុងសង្កាត់សាលាកំរើកចានៅក្នុងក្រុងសៀមរាបខេត្តសៀមរាបចាដែលនៅវេលាកាត់ហេតុម៉ោង 17:20 នាទីនៅថ្ងៃទី9ខែធ្នូចាឆ្នាំ2024ដែលអត្តសញ្ញាណរបស់សពគឺមានឈ្មោះថាជុំរៀមចាភេទស្រីអាយុ46ឆ្នាំចាគាត់មានមុខរបរលក់ដូរដែលមានទីតាំងចាកន្លែងកំណើតបច្ចុប្បន្ននៅក្នុងភូមិព្រះដាក់ឃុំព្រះដាក់ស្រុកបន្ទាយស្រីខេត្តសៀមរាបហើយនៅវេលាម៉ោង 17:20 នាទីចានៅថ្ងៃទី9ខែធ្នូឆ្នាំ2024កំពុងសមត្ថកិច្ចចាបានទទួលការរាយការណ៍ពីក្រុមគ្រួសារសពតាមរយៈលេខទូរស័ព្ទចាគាត់បានឲ្យដឹងថាបន្ទាប់ពីជួបគ្រោះថ្នាក់ចរាចរណ៍កាលពីព្រឹកថ្ងៃទី2ចាខែធ្នូឆ្នាំ2024ស្ត្រីរងគ្រោះខាងលើគឺត្រូវបានក្រុមគ្រួសារបញ្ជូនទៅសង្គ្រោះនៅឯមន្ទីរពេទ្យឯកជនយីហោ clinic អង្គរសង់ទេចាហើយនៅថ្ងៃទី4ខែធ្នូឆ្នាំ2024ក៏បន្តទៅព្យាបាលនៅមន្ទីរពេទ្យឯកជនយីហោ clinic សុខភាពចាស្ថិតនៅក្នុងភូមិតផលសង្កាត់សាលាកំរើកក្រុងសៀមរាបខេត្តសៀមរាបចាដែលក្រុមគ្រូពេទ្យបានសង្គ្រោះរហូតមានសភាពធូរស្រាលចាក៏ស្រាប់តែដល់ចន្លោះពីម៉ោង12ចានឹង00នាទីនៅថ្ងៃទី9ខែធ្នូឆ្នាំ2024ចាក្រុមគ្រូពេទ្យក៏បានផ្ជួសសរុបចាឲ្យអ្នកជំងឺខុសទើបមានបញ្ហាសុខភាពស្ទះដើមទ្រូងថប់ដង្ហើមរហូតបាត់បង់ជីវិតចានៅពេលដែលបញ្ជូនបន្តទៅមន្ទីរពេទ្យបង្អែកខេត្តសៀមរាបចាបន្ទាប់ពីទទួលបានសេចក្តីរាយការណ៍ខាងលើកម្លាំងសមត្ថកិច្ចក៏បានសហការជាមួយនឹងកម្លាំងការិយាល័យនគរបាលបច្ចេកទេសវិទ្យាសាស្ត្រនិងក្រុមវិជ្ជបណ្ឌិតមកពីគណៈគ្រូពេទ្យខេត្តសៀមរាបចាចុះទៅដល់ទីតាំងមន្ទីរពេទ្យឯកជនចា clinic សុខភាពហើយក៏បន្តចុះពិនិត្យសាកសពឈ្មោះជុំរៀមភេទស្រីចាអាយុ46ឆ្នាំចានៅចំណុចភូមិព្រះដាក់ឃុំព្រះដាក់ស្រុកបន្ទាយស្រីខេត្តសៀមរាបហើយបើតាមការពិនិត្យសាកសពទី1គឺផ្នែកក្បាលគឺមានសភាពធម្មតាទី2ផ្នែកអវយវៈដងខ្លួនក្រោមក្លៀកខាងស្ដាំគឺមានស្នាមដេរចំនួន5ធ្នេរទី3ផ្នែកអវយវៈដៃជើងចាដៃផ្នែកខាងស្ដាំគឺមានស្នាមមជុលចាបញ្ចូលសរោមចំនួន1កន្លែងនៅត្រង់ចំណុចក្បាលជង្គង់ផ្នែកខាងឆ្វេងគឺមានស្នាមដាច់រលាត់ចាចំនួន1កន្លែងចាហើយស្នាមនេះគឺជាស្នាមចាស់ហើយបើតាមការបំភ្លឺរបស់ឈ្មោះសៀនភិរមចាភេទស្រីអាយុ20ឆ្នាំដែលត្រូវជាកូនស្រីចាបង្កើតរបស់សាកសពបានរៀបរាប់ថានៅព្រឹកថ្ងៃទី2ចាខែធ្នូឆ្នាំ2024ហ្នឹងគឺឪពុករបស់ខ្លួនមានឈ្មោះថាស្រីនកំនៀងគឺបានបើកម៉ូតូដុំម្ដាយចេញពីផ្ទះនៅចំណុចជ្រុងខាងកើតនៃផ្សារព្រះដាក់ដើម្បីទៅបើកតូបលក់ដូរនៅទិសខាងលិចផ្ទះចាប្រហែលជា500ទៅ600ម៉ែត្រចាពេលបើកម៉ូតូដល់ចំណុចផ្លូវបេតុងក្បែរកន្លែងលក់អាកោស្ថិតនៅក្នុងភូមិព្រះដាក់ឃុំព្រះដាក់ក៏ជួបគ្រោះថ្នាក់ចរាចរណ៍ចាបុកជាមួយនឹងម៉ូតូមួយគ្រឿងទៀតដែលបើកបោបញ្ច្រាស់ទិសគ្នាបណ្ដាលឲ្យម្ដាយមានឈ្មោះថាជុំរៀមរងរបួសធ្ងន់ហើយចំណែកឯឪពុកមានឈ្មោះថាសៀនកំនៀងជាអ្នកបើកម៉ូតូគឺរងរបួសស្រាលហើយបន្ទាប់ពីការហេតុចាក្រុមគ្រួសារក៏បានដឹកឈ្មោះជុំរៀមទៅសង្គ្រោះនៅមន្ទីរពេទ្យអង្គរសង់ទេចាលុះដល់ថ្ងៃទី4ខែធ្នូឆ្នាំ2024វេលាម៉ោង 7:30 នាទីព្រឹកក៏បានបដូរចាម្ដាយរបស់ខ្លួននឹងទៅសម្រាប់ព្យាបាលនៅមន្ទីរពេទ្យឯកជនយីហោ clinic សុខភាពហើយបើតាមការពិនិត្យរបស់ក្រុមគ្រូពេទ្យបានដឹងថាស្ត្រីជាម្ដាយនឹងគឺរងរបួសបាក់ឆ្អឹងជំនីផ្នែកខាងស្ដាំចាចំនួន5កាំហើយក៏ខ្ទាំសួតហើយឈានទៅដល់ការដកក្នុងថង់សួតដែរចាគឺមានមានរោគទឹកនោមផ្អែមរួមទាំងឈាមសឡើងខ្ពស់ខុសពីធម្មតាហើយនៅវេលាម៉ោង8ចានៅថ្ងៃទី4ដដែលនោះក្រុមគ្រូពេទ្យក៏បានធ្វើការព្យាបាលចោះបង្ហូរឈាមចេញពីថង់សួតច
ចាក៏បានផ្ដល់សេរ៉ូមថ្នាំចាក់និងថ្នាំគ្រាប់រហូតម្ដាយរបស់គាត់នឹងមានសភាពធូរស្រាលជាបន្តបន្ទាប់លុះវេលាម៉ោង 9:00 នាទីព្រឹកនៅថ្ងៃទី8ខែធ្នូលោកវេជ្ជបណ្ឌិតក៏បានដកចាសេរ៉ូមទុយោចាបង្ហូរឈាមចេញពីថង់សួតចេញហើយម្ដាយរបស់គាត់នឹងគឺមានសភាពធម្មតាចាលុះវេលាម៉ោង 12:00 នាទីចានៅថ្ងៃទី9ខែធ្នូម្ដាយរបស់គាត់នឹងក៏អស់សេរ៉ូមហើយគ្រូពេទ្យនឹងក៏បានយកសេរ៉ូមមកចាក់បញ្ចូលបដូរថ្មីឲ្យចាដោយនៅលើផ្លោកសេរ៉ូមនឹងគឺមានសរសេរលេខ23ចំណែកឯម្ដាយរបស់គាត់នឹងគឺស្នាក់នៅក្រែលេខ22ចាហើយបន្ទាប់ពីដាក់សេរ៉ូមថ្មីប្រហែលជាកន្លះម៉ោងម្ដាយរបស់គាត់គឺមានអាការៈធ្វើទុកហើយសុំឲ្យជូនទៅបន្ទប់ទឹកហើយពេលត្រឡប់មកវិញអាការៈរបស់គាត់គឺកាន់តែធ្ងន់ដោយអ្នកជំងឺនឹងគឺស្ទះដើមទ្រូងចាថប់ដង្ហើមកាន់តែធ្ងន់ធ្ងរទៅចាក្រុមគ្រូពេទ្យក៏បានរកវិធីជួយសង្គ្រោះដែរប៉ុន្តែអត់ធូរស្រាលនោះទេហើយក៏បានរៀបចំដឹកបញ្ជូនទៅមន្ទីរពេទ្យបង្អែកខេត្តសៀមរាបក៏បានបាត់បង់ជីវិតនៅពេលដែលដឹកទៅនោះតែម្ដងចាប៉ុន្តែបើតាមការឲ្យដឹងពីក្រុមគ្រូសាស្ត្រក៏ថាអត់ដឹងថាស្លាប់នៅក្នុងមន្ទីរពេទ្យឯកជនឬក៏តាមផ្លូវទៅមន្ទីរពេទ្យបង្អែកខេត្តនោះទេហើយចំពោះករណីនេះលោកវេជ្ជបណ្ឌិតនៃគណៈគ្រូពេទ្យខេត្តសៀមរាបមិនទាន់បានធ្វើការសន្និដ្ឋានផ្ទាល់មាត់ឬក៏ផ្ដល់នៅរបាយការណ៍ដល់កម្លាំងសមត្ថកិច្ចនៅឡើយទេនេះគឺជាការលើកឡើងរបស់ខាងក្រុមគ្រួសារនៃសពចាគាត់លើកឡើងអញ្ចឹងថានៅពេលដែលជួបករណីគ្រោះថ្នាក់ចរាចរណ៍ភ្លាមគាត់ក៏បានបញ្ជូនម្ដាយនឹងទៅមន្ទីរពេទ្យមកកន្លែងប៉ុន្តែអត់ធូរស្រាលគាត់ក៏បញ្ជូនបន្តមកមន្ទីរពេទ្យចាសុខភាពខាងលើនេះហើយនៅពេលដែលព្យាបាលតាំងពីថ្ងៃទី4មកម្ដាយរបស់គាត់មានសភាពធូរស្រាលហើយចានៅពេលដែលបានធូរស្រាលហើយក៏បន្តដាក់សេរ៉ូមដាក់ថ្នាំជាបន្តបន្តទៀតដែរចាដល់ពេលនៅថ្ងៃទី9ហ្នឹងគាត់អស់សេរ៉ូមក៏ហៅពេទ្យហ្នឹងមកដាក់សេរ៉ូមថ្មីដាក់ហើយក៏ថាបើតាមគាត់មើលឃើញនៅលើសេរ៉ូមហ្នឹងគេថាសេលេខ23ចាប៉ុន្តែម្ដាយរបស់គាត់ស្នាក់នៅក្រែលេខ22ទេចាអញ្ចឹងហើយធ្វើជាហេតុដែលគាត់សន្និដ្ឋានថាដោយសារតែការដាក់សេរ៉ូមនេះហើយទើបធ្វើឲ្យដាក់សេរ៉ូមខុសនេះហើយទើបធ្វើឲ្យម្ដាយគាត់ហ្នឹងបានបាត់បង់ជីវិតបាទចាឥឡូវហ្នឹងមិនដែរខាងសុខភាពហ្នឹងគេអត់ទាន់ចេញបកស្រាយឬក៏មានចំណាត់ការអីណាអត់ទាន់មានទេអត់ទាន់មានចំណាត់ការចុះទៅផ្ទាល់អីទាំងអស់ទៅហ៎ចាបើតាមពិតទៅចុះទៅផ្ទាល់ហើយប៉ុន្តែអត់ទាន់មានការបញ្ជាក់បន្ថែមជុំវិញទៅនឹងបញ្ហានេះថាតើបានបាត់បង់ជីវិតដោយសារតែប្រតិកម្មសរោមចាដាក់សរោមខុសពិតប្រាកដឬក៏យ៉ាងណានោះទេបាទចាអានេះជាការលើកឡើងរបស់សាច់ញាតិគ្រូសាជំនុំគ្រូចាបាទដែលគាត់បានលើកឡើងគាត់ថាគាត់ពិនិត្យទៅមើលលេខសរុបហ្នឹងគឺវាខុសបាទពីក្រែរបស់គាត់អញ្ចឹងណាចាបាទអញ្ចឹងតើរឿងហ្នឹងគឺពិតប្រាកដមែនដែរអត់ទេបាទនៅជាវាប៉ះពាល់ទៅដល់ឈ្មោះរបស់clinic ឬក៏កន្លែងដែលគេបើកបាទប៉ែតមកនេះបាទចាមិនជា clinic ឬក៏ជាជាមន្ទីរពេទ្យមក clinicclinic ឯកជនមកកន្លែងបាទចាដោយសារតែវគ្គមុនបាទយើងទើបតែនិយាយហើយរឿងថាការបើកអាជ្ញាប័ណ្ណឬក៏តាក់ទងទៅនឹងលោកគ្រូពេទ្យអ្នកគ្រូពេទ្យបាទធម្មតាទេធម្មតាការសង្គ្រោះគ្រូពេទ្យណាក៏ដោយគ្រូពេទ្យណាដែរគាត់អត់ចង់ឲ្យអ្នកជំងឺស្លាប់ទេចាបាទតែតែចង់ឲ្យព្យាបាលអ្នកជំងឺឲ្យជាបាទហើយក៏ប៉ុន្តែក្នុងនោះវាអាចបូកផ្សំជាមួយនឹងការធ្វើប្រហែសមួយចំនួនបាទអញ្ចឹងហើយតែងតែមានបាទតែងតែមានពេលខ្លះចង់ឲ្យជាប៉ុន្តែមានការធ្វើប្រហែសហើយអាមួយផ្លែតហ្នឹងអាថ្នាំពេទ្យដូចយើងនិយាយអញ្ចឹងថាវាជាអាវុធមុខ2បាទជាអាវុធមុខ2អញ្ចឹងបើយើងព្យាបាលត្រូវវាជាបើយើងព្យាបាលខុសក្បួនគឺមានតែប្រតិកម្មឬក៏ឈានដល់ថ្នាក់ស្លាប់នឹងឯងចា៎បាទតែប្រើអាប្រភេទថ្នាំដែលយើងត្រូវការហ្នឹងប្រើលើសចំនួនក៏វាប៉ះពាល់ដែរទៅចូលតម្រាំតែប្រើថ្នាំខុសទៀតបាទអញ្ចឹងគឺវាប៉ះពាល់ខ្លាំងមែនទែនបាទអញ្ចឹងសនុំពោសូមឲ្យលោកគ្រូពេទ្យអ្នកគ្រូពេទ្យបាទគឺយកចិត្តទុកដាក់ឲ្យបានខ្ពស់ក្នុងនាមជាអ្នកសង្គ្រោះជាអ្នកដែលស្លៀកឯកសណ្ឋានសអាចនិយាយបានថាគេចាត់ទុកដោយទេវតាប្អូនប្រព្រំអញ្ចឹងដែលមកប្រោះជីវិតគេថ្មីព្រោះធម្មតាតែយើងឈឺយើងព្យាបាលខ្លួនឯងក៏អត់ដឹងថាត្រូវធ្វើម៉េចដែរបាទមានបដ ாய் ទៅតាមនឹងហើយបាទប៉ុន្តែបានទុកចិត្តពេទ្យនឹងហើយមិនយើងទៅមន្ទីរពេទ្យនឹងហើយបើតាមស្ដាប់ទៅ
មន្ទីរពេទ្យមិញមិនគាត់អត់មានសមត្ថភាពនៅក្នុងការព្យាបាលទេព្រោះគេបញ្ជូនមកពីម្តង់មកកន្លែងហ្នឹងហើយព្យាបាលអ្នកជំងឺហ្នឹងអាចមកធូរស្រាលច្រើនហើយហ្នឹងចាបើគាត់ទៅគាត់ចូលថ្ងៃទី4ស្លាប់ថ្ងៃទី9អញ្ចឹងរយៈពេលប្រហែលជា 4-5 ថ្ងៃគាត់ធូរស្រាលហើយហ្នឹងចាតាមសាច់ញាតិគាត់ថាគាត់ធូរច្រើនហើយចាធូរច្រើនមែនតើនេះសាច់ញាតិគាត់និយាយតាមត្រង់គាត់ថាបើសិនជាធូរក៏ប្រាប់ថាធូរអត់ធូរក៏ប្រាប់ថាអត់ធូរអញ្ចឹងការព្យាបាល5ថ្ងៃហ្នឹងគឺម្ដាយគាត់ប៉ះជាធូរមែនចាបាទធូរច្រើនមកហើយប៉ុន្តែស្រាប់តែដល់ថ្ងៃទី9នេះបាទស្រាប់តែមានអាការៈថប់ទ្រូងហើយពិបាកនៅក្នុងខ្លួនក្រោយពេលដែលជួសរោមបានតែកន្លះម៉ោងណាចាបាទអញ្ចឹងឥឡូវហ្នឹងគឺសូមឲ្យខាងមន្ត្រីជំនាញខាងផ្នែកសុខាភិបាលចុះទៅពិនិត្យជាក់ស្ដែងថាតើពិតជាមកពីសរោមនឹងមែនឬអត់ទេហើយតើការស្លាប់របស់គាត់ហ្នឹងគឺស្លាប់នៅលើរថយន្តឬក៏នៅពេទ្យផ្ទាល់ពេទ្យផ្ទាល់បាទជាវិងបញ្ហានេះកើតឡើងជាបន្តបន្ទាប់តទៅនឹងការធ្វើប្រហែសនេះហើយជឿជាក់ថាខាងផ្នែកជំនាញសុខាភិបាលគាត់ស្នើជ្រាបលឿនណាបាទដោយករណីកន្លងកន្លងទៅអញ្ចឹងណាដែលការព្យាបាលមានបញ្ហាគាត់ទៅចុះទៅស្រាវជ្រាវតែបន្តិចហ្នឹងគឺដឹងហ្មងចាបាទមកមកពីមូលហេតុអីអ្នកជំងឺគាត់ប្រតិកម្មមានបញ្ហានឹងខ្លួនឯងឬក៏ដោយសារតែការព្យាបាលរបស់គ្រូប៉ែនចាអញ្ចឹងហើយយើងក៏ចង់ដឹងថាតើការពិនិត្យហើយក៏ដូចជាធ្វើកសោវិច័យថាតើបណ្ណាមកពីមូលហេតុអីឲ្យប៉ិតប្រកាសហើយយ៉ាងណាយ៉ាងណីយើងក៏នឹងធ្វើការអាប់ដេតជូនបន្តទៀតជូនទៅដល់បងប្អូនដូចគ្នាដែរចាលោកអ្នកដែលសារតែពេលវេលានៅក្នុងកម្មវិធីសម្រាប់វគ្គទី2ជាម្ដងទីបញ្ចប់យើងខ្ញុំទៅពីអ្នកសំពេសម្រាប់បន្តិចសិនបន្តិចទៀតនឹងជួបបងប្អូនជាថ្មីម្ដងទៀត